ប្រតិបត្តិការខេត្តបាត់ដំបងបើកសិក្ខាសាលាស្តីពីការយល់ដឹងពីការធ្វើអាជីវកម្មរបស់ពាណិជ្ជករកម្ពុជាប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែស្ដេចលេខ 1 នៅព្រឹកថ្ងៃទី 23ខែឧសភាឆ្នាំ 2022ប្រតិបត្តិការខេត្តបាត់ដំបងបានបើកសិក្ខាសាលាស្តីពីការយល់ដឹងអំពីការធ្វើអាជីវកម្មរបស់ពាណិជ្ជករកម្ពុជាដើម្បីកាត់បន្ថយបញ្ហាប្រឈមផ្នែកផ្លូវច្បាប់នៅស្ថាបគារស្ទឹងសង្កែក្រុងបាត់ដំបងក្រោមអធិបតីភាពអាយ្យដំម៉ៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងអាយ្យដំសុកលូអភិបាលខេត្តបាត់ដំបងអាយ្យដំសុកលូអភិបាលខេត្តបាត់ដំបងមានប្រសាសន៍លើកឡើងថាការវិនិ
ងក្រុមអាជីវករដែលជាការបង្ហាញនៅបរិយាកាសនៃការធ្វើវិនិយោគនៅក្នុងប្រទេសកម្ពុជាក្នុងនោះខេត្តបាត់ដំបងមានអ្នកវិនិយោគទុនមកបណ្ដាក់ទុនជាច្រើននៅក្នុងវិស័យទេសចរវិស័យកែច្នៃដែលបច្ចុប្បន្ននេះផលិតផលកសិកម្មនៅខេត្តបាត់ដំបងនៅមានច្រើនណាស់ដែលត្រូវបានធ្វើការកែច្នៃឲ្យមានតម្លៃបន្ថែមដើម្បីឲ្យកសិករមានចំណូលថវិកាបានខ្ពស់ហើយពេលដល់រដូវប្រមូលផលម្ដងយើងត្រូវជួបការលំបាកឯកឧត្តមបញ្ជាក់ថាការនាំចេញទៅក្រៅប្រទេសជាការចាំបាច់តែការកែច្នៃក្នុងស្រុកកាន់តែចាំបាច់សម្រាប់ពង្រឹងផលិតផលក្នុងស្រុកខណៈការកែច្នៃក្នុងស្រុកមានហើយតែមិនទាន់ឆ្លើយតបតាមតម្រូវការរបស់ប្រជាកសិករដែលនេះគឺជាកង្វល់របស់អាជ្ញាធរខេត្តដែលត្រូវយកចិត្តទុកដាក់ជំរុញដល់វិនិយោគិននិងអាជីវករទាំងអស់ពិនិត្យមើលលើបញ្ហានេះបន្ថែមទៀតដើម្បីធ្វើការកែច្នៃផលិតផលចេញពីកសិកម្មរបស់យើងថែមទៀតអាចដល់ម៉ៅធរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ណែនាំដល់ពាណិជ្ជករនិងក្រុមអាជីវករនៅខេត្តបាត់ដំបងមិនត្រូវធ្វើការប្រកួតប្រជែងណាដែលនាំឲ្យបាត់សិលធម៌គុណធម៌និងភាពទំនួលខុសត្រូវនោះទេអ្វីដែលសំខាន់គឺត្រូវផ្ដល់នូវទំនុកចិត្តដល់អ្នកប្រើប្រាស់ដោយភាពស្មោះត្រង់អាចដាំបានបន្តទៀតថាច្បាប់ដែលត្រូវយកមកផ្សព្វផ្សាយនាពេលនេះរួមមានច្បាប់ស្ដីពីវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាច្បាប់ស្ដីពីកិច្ចការពារអ្នកប្រើប្រាស់ច្បាប់ស្ដីពីការប្រកួតប្រជែងនិងច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសុវត្ថិភាពលើផលិតផលទំនិញនិងសេវាកម្មជាដើមឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.